607 ដល់600ម៉ាត់បង616 ឯសានវរម័នទី1ហើយប្រាសាទនៅក្នុងខាងព្រៃគុំនេះគឺស្ថិតតែបាច់តែល្បីជាងទីទីស្ថិតនៅយុគចន្ទការអាវាស្ថិតនៅក្នុងនៅក្នុងសកលហើយរៀបមួយទីទីខាងទីឯកសារទីផ្សេងនេះគឺល្បីជាងទីបើស្ថិតនៅក្នុងទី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 ទៅបាទទៅជាអញហើយលក្ខទីមានទីទួលណាបាទអញគឺដល់ឋានរបស់ឋានរបស់ជាងទីណា